សង្ឃីសកលភីសម្រាប់ដល់ស្រុកបាត់ទីខត្កែវសូមជួបកម្រងទាំងទស្សនីយភាពលខោនអសាសាអឺស៊ីសវណ្ណចន្ទ្រាមុនីស៊ីសវណ្ណចន្ទ្រាមុនីមុនីឬក៏ពុកផ្ដោតដំណឹងទៅនេះឲ្យម៉ែនឹងយើងទៅពីអ្នកបាត់អង្ខា
តើពេលពុកស្នាក់នៅឯណាហើយសុខទុក្ខរបស់ពុកយ៉ាងម៉េចដែរមិនគួរពុកសោកឆ្ងាយយ៉ាងដូចនេះសោះតែពុកនៅអញដេកមួយពុកហេតុអីចឹងមកអញដេកអោបពុកកូនពុកអញនោមដាក់ពុកទៀតឡើយពុកទៅបាត់លែងបាននោមដាក់ពុកលហើយមែនហើយអូនគ្រួសាររបស់ជើងពេកដែលពុកមិននៅទោះគ្មានក្តីសុខលោកៀបក៏ក្តៅទេអបងអញមានរឿងប្រាប់ហេងរឿងអីទៅវាងាកមិញអបងអញស៊ីបាយហើយហើយដេកលក់បាក់មែនហើយតែសត្វតបងធ្វើការអស់កម្លាំងពេកបានច្បោះសម្រាប់លក់ទៅអបងអញអ្នកដឹងដូចអញអញដឹងដឹងរឿងអីម៉ែយងម៉ែយងយ៉ាងម៉េចម៉ែយងជុំណែនេះប្រហែលជាអីមិនដែលដឹងប៉ុន្តែបងដឹងណាស់ថាម៉ែរបស់យើងសម្រាប់ទឹកភ្នែកព្រោះតនិកគុករាល់ថ្ងៃថ្ងៃហ្នឹងម៉ែថ្ងៃហ្នឹងគាត់ក៏យំមិនណាស់បងម៉ែយ៉ាបាច់ទៀតថ្ងៃថ្ងៃទីងពុកសំណប៉ុនប្រភពអីមកថ្ងៃដឹងពុកសេះឆេះសិនធូថ្ងៃឯងស្មាក់ព្រឹងឆេះទៀតមកបើអើយគាត់ចាំថ្ងៃយកពុកមកពោះឲ្យឆ្លើយម្លឹងម្លឹងនោះចាក់ត្រៃយំថាចេះម៉ែខាយ៉ាម៉េចបងអូនអើយពុកអូនអូនអូនម៉ែសបាយអូនទៅពុកហើយពេលពុកអូនឯងអត់នៅខ្ញុំរត់ទៀតពុកអូនបងយ៉ាម៉េចពេលពុកអត់នៅម៉ែរងាអញ្ចឹងពេលពុកនៅពុកខោម៉ែមែនឯងមិនសួរបងមកមិនដឹងទៅនេះជារឿងរបស់ពុកម៉ែគាត់ជាមនុស្សចាស់ណាបងទេអញ្ចឹងមានតែម៉ែអោបពុកចុះតែពុកអត់នៅម៉ែរងាតែចុះឯងនៅក្មេងសោះមិនក៏ឆ្លើយរឿងបញ្ហាហ្នឹងអូអញដឹងរឿងម៉ែបងហ្នឹងតែអញដឹងថាតែពុកនៅចិត្តគ្នាអត់រងាបងក៏មិនដឹងដែរបងក៏តែមានតែប្រពន្ធផងមិនបងដឹងទៅចុះទៅនិយាយចុះបងអញដឹងថាអញឥឡូវធំប៉ុណ្ណេះដែរតែយើងធំតែនិយាយចុះយើងធ្វើតែពុកដូចពុកឯងតែពុនស្គត់ចោលស្អីយើងច្បាប់អូនតែគ្នាណាមិនដែលចាប់ឯងប្រពន្ធទេគឺយើងធ្វើអីប៉ុនដូចពុកនឹងម៉ែអោបគ្នាបាក់រងាប្រេះប្រាស់ណាស់ប្រេះប្រាស់ឯងគាត់ចង់កវៃអញហើយនោះណែរឿងនេះហើយដល់បងកំពុងតែចង់និយាយជាមួយឯងណាព្រោះរាល់ថ្ងៃបងរវល់តែកិច្ចការផ្សេងៗណាណាកាប់កោះដាំដំណាំផងរែកអឹកណាស់រែកទឹកពូអស់អញ្ចឹងហើយរាល់ថ្ងៃបងមិនដែលមានពេលវេលានិយាយជាមួយឯងទេអញ្ចឹងថ្ងៃនេះពុកក៏មកដល់ផ្ទះហើយម៉ែក៏ដល់ផ្ទះឯណោះអញ្ចឹងឆៃមកផ្ទះណាស់អញ្ចឹងបងសូមនិយាយស្ដីប្រដៅណែនាំមកឯងបន្តិចណាព្រោះរាល់ថ្ងៃទាំងពីសម្ដីទាំងកាយការរបស់ឯងតែកំពុងតែនិយាយជាមួយបងនេះគឺវាមិនសមរម្យទេណាអូនពុកឯងអញនិយាយចាស់ណែតាមពិតទៅពុកម្បានមកក៏ឯងនិយាយចឹងទេប៉ុន្តែនេះជាតបរបស់ឯងម៉ែថាអញកំពុងនិយាយមិនក៏បានដែរអើយណែមិនមែនទេព្រោះសម្អាងនេះហើយវាខ្លាចទៅជាតបរតបរខ្លាចទៅតបរអកកវាជាអំពើគេហៅថាអំពើអសិលធម៌ឯណាទេរកពីសម្ដីដែលកំពុងតែនិយាយជាមួយបងនេះអឺអើអញឯងយកដៃយកបាយស្បាបងយកជើងណាមកតបមកធាក់បងអញ្ចឹងបើសិនជាបងអូនដែលស្គាល់មើលមកគេថាយ៉ាងម៉េចគេថាពុកម៉ែរបស់ជើងជាមនុស្សចាស់ហ្នឹងមិនចេះវាបដៅកូនដាក់កូនដាក់ខុសដល់ត្រូវជើងឯងមុនឯងបែកបាក់ពុកស្អាតទៀតណានេះឯងនៅអាយុតិចវាមិនអីទេតែបើសិនជាអាយុច្រើនឯងធ្វើចឹងវាបាបដល់ទេណែឥឡូវចេះស្ដាប់អូនរកពីសម្ដីដែលឯងធ្លាប់និយាយជាមួយបងទៅប្រហែលម៉ានហ្នឹងគឺឯងលះបងចោលល្អទៅណានិយាយចាខ្ញុំអបងពិសេសពីយើងធ្វើដំណើរទៅណាមកណាបើសិនជាជួបលោកពូនៅអ្នកមីងអ៊ំប្រុសអ៊ំស្រីលោកតានិយាយយើងទៅសម្ដែងការគួសមគេថាខកឲ្យម្ដាយខ្លាចឯងងាត់ជម្រាបសួរណាលោកតាលោកយាយទៅឯណាជើងទៅឯណាមកឯណាជើងទៅគេហៅថាការគួសមមនុស្សយើងគេថាស្លាប់រត់ព្រោះតែសម្ដែងណាអូនចឹងបើយើងឥឡូវអាឡោះចាស់ចាស់អត់ស្រឡាញ់មែន
ມັນឆ្លាញ់ចូលចិត្តទេគឺតាមមនុស្សអសុជាណាមនុស្សគ្មានសិលធម៌នៅក្នុងការនិយាយស្ដីចាមែនហើយជើងអត់ឲ្យនិយាយអញអត់ឲ្យនិយាយអឺអត់ទេអានេះជាពាក្យអសុរោណាអត់ដល់ទេចឹងទោះបីកូនទៅក៏គេអត់ឲ្យនិយាយចឹងដែរគេមិនឲ្យនិយាយចឹងទេគឺវាអត់ស្ដាប់ណាស់ឥឡូវដូចបងហៅឲ្យចឹងរដងបងហៅអើចន្ទ្រាអរ៉ែឆ្លើយស្អីគេអានេះអានោះដាក់បងអញ្ចឹងវាមិនចម្លងព្រមនឹងព្រោះទេឥឡូវស្ដាប់តាមបងណាហើយបើសិនជាបងប្រាប់ហើយធ្វើតាមបងមិនត្រូវទេបងនៅវាយថ្ងៃនេះចូលតែសារតាបងស្រឡាញ់ឯងពីនេះបានជាតម្លប់មនុស្សខូចអស់ចឹងអាបងឯងចាំមើលអញធ្វើសុភាពឲ្យបងឯងមើលចាំធ្វើសុភាពទៀតហ៎ណែប៉ុន្តែបងហៅឆ្លើយត្រូវសិនខាងម៉េចឆ្លើយចាខ្ញុំអាបងចឹងឯងហៅមើលអើចន្ទ្រាចាអ្ហ៎ឃើញទេមានអីព្រោះអត់តាអញឆ្លើយអីចឹងព្រោះអត់បើឆ្លើយចាស់ហើយមិនអញឆ្លើយដែរអញ្ចឹងព្រោះអត់មិនកំពុងប្រាប់ថាកុំឲ្យនិយាយអញ្ចឹងមិនទៅនិយាយចាប់ទៀតចឹងចឹងលែងឲ្យនិយាយអញមកឲ្យដែរលែងឲ្យនិយាយហើយចាប់តាំងពីពេលនេះតទៅចឹងបងអីហើយម្ដងទៀតអារ៉ោទៀតណាអឺចន្ទ្រាចាអាប៉ងឃើញទេព្រោះអត់តាហៅអញអីទៀតឲ្យទៀតទៀតច្រឡំមាត់មួយមួយដល់ពីថ្ងៃទៅលែងច្រឡំណានេះច្រឡំហើយមិនមែនប្រាប់បងថាឯងចេះធ្វើក្រាស់សភាពយ៉ាងម៉េចអត់ឲ្យបងនឹងម៉េចខ្មាស់គេធ្វើសភាពអញ្ចឹងហ៎រត់ថ្ងៃបើទោះបីជាអាយុដល់តិចប៉ុន្តែខ្លួនវាធំហើយព្រោះឯងនេះវាតម្លោកអញ្ចឹងដល់តើណាមកណាលោកហក់លោកហក់មើលទៅវាមិនដឹងខ្លួនជាស្រីទេណាហូនអញ្ចឹងយើងជាមនុស្សស្រីយើងធ្វើដំណើរទៅណាបងណាឲ្យវាសភាពរៀបសារសូនរុំទុំមកគេថាមនុស្សស្រីណាអូនព្រោះប្រោដែលគេសំឡឹងយកធ្វើជាពួកគេគេមិនសំឡឹងទៅលើរូបល្អឆាតឆាយសម្រាប់ឬគ្រឿងអលង្ការគេគេសំឡឹងទៅលើអត្តចរិតហើយហីអូនណ៎គាត់ធ្វើចាប់សភាពហើយហ្នឹងណែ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 ចាន់ប្រាគេមិនបែធ្វើដល់ថ្នាក់ហ្នឹងពេកទេបងឯងធ្វើចឹងបងដើរកាត់ណែស្រុកភូមិគេហៅឯងស្គាល់កាត់ជាតាមទេគេថាឯងស្គាល់ជ្រូកអត់ហ្នឹងស្គាល់ជ្រូកណែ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 ហើយចាំមិនទៅពិបាកអីរងថ្ងៃឲ្យមើលតម្លៃរបស់ជើងទៅបើសិនចម្លែរបស់ជើងគាត់ធ្វើយ៉ាងម៉េចទៅធ្វើតាមគាត់ទៅណែចាន់ប្រាខ្ជិលអត់ចង់ហើយគាត់ណែទុំខ្លួនឲ្យសភាពមិនចាប់តែចាំងាត់ហើយចាប់តែធ្វើដល់ថ្នាក់ហ្នឹងពេកប៉ុន្តែនិយាយស្ដីប្រដៅតូចចាក់ទឹកកបោទីអញ្ចឹងចាំមើលណាខ្ញុំស្ដីខ្ញុំថាឆ្វាយប៉ុណ្ណឹងមិនដឹងថាដល់ផ្ទះវិញនឹងទូពិតមកយ៉ាងម៉េចទេណាចាក់ត្រាជុកចាប់បងផងណាទីកែទីសំឡាប៉ាត់ដំណឹងបងសូមឈឹងមកចាំសួរមកចាំលោកឲ្យខ្ញុំប្រមាណបានទៅទៅទៅមកទេម៉ែកូនឯងពុកតាប្រឡងនៅក្នុងព្រះរមរាជវងដល់ស្លាប់ដល់រស់ណាកូនហើយលោកបាត់កំពុងសូមឆ្ងាយបែបនេះមិនឲ្យម៉ែព្រួយមិនឲ្យម៉ែគិតចឹងម៉េចសុខបងពុកបែកម៉ែបានចាស្អីគេកូនឃើញកូនដែរទេលោកចាំប្រាប់ម្ដងឲ្យតាម៉ាអូអូព្រះអើយម៉ែមកបងម៉ែអើកូននឹងចាត់ត្រាជប់សុខដែរថាប៉ុន្តែមិនចឹងឯណាម៉ែហើយចាស់កូនឯងមិនចាំស្ដាប់ម៉ែចាំម៉ែអូពុកក៏មិននៅលុយអត់មានម៉ាសែននៅក្នុងដៃទៅណាមកណាមិនទេចូលប្អូនទៅតាមទៅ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 ទ
ឹងថាបងវារពើវាអត់ទាន់ដឹងអីណាកូនកូនឯងមកកូនទៅព្រៃមែនតែទេអត់ទេម៉ែមិនបានលុំទៅជាមួយឈឹមឯណាចាឥឡូវបើទៅជាចឹងហើយឥឡូវចេះដល់លេខកម្មវិធីថាម៉ែចូលទៅក្នុងផ្ទះយើងទឹកជូបឲ្យម៉ែបីសរសៃយកកោដាក់ក្នុងកូនចាំទឹកមកកូនកូនឯងជន់ពេជន់ពេនឹងមិនពេឈួតឯកូនអីមកឯងឲ្យខ្ញុំឈួតចាំទៅចាក់កាច់ទាំងឯងក៏ងងសើចនឹងមកពីខ្ញុំទៅតាមអាវត្តមកចេះបងឲ្យចាំមុននឹងជួបខ្ញុំខ្ញុំនិយាយស្នេហ៍ម្ដងណាងងឲ្យវាល្អចាតែជឿខ្ញុំមកកុំឲ្យប្របាយប្របាយជួយគាត់ចាក់ខ្ញុំចឹងម៉ៃបងចំណងអាងងធ្ងន់ម៉ាត់ក៏ខ្ញុំមិនបងធ្ងន់ណាស់ចឹងគេអត់ដាក់បានវិញអូលោកើយមកចេះចាំទៀតហើយពុកតែចឹងហ្នឹងមិនអាចខ្ញុំមិនស្រួលអស់ក៏ចេះអត់ដាក់បានចាំឯងស្ដាប់ហើយសប្បាយចិត្តកុំយំណាម៉ែណាចា